ដល់ច្រោះប្រងបើសិនដើរលេងល្អមិន មើលសម្ភារសិនអឺមិនដែរពេលដែលឃើញខាងនោះមកលេង អើយសុវ័យចិត្តណាស់លោកអើយទៅសុវ័យ គ្រាន់តែបើកក្បាលដំបូងគឺរីករាយហ្មងអ្នកទាំងអស់គ្នាថ្ងៃនេះគឺម៉ែរបស់ខ្ញុំគាត់ឡើងតឹងពីពោធិ៍សាត់អ្នកទាំងអស់គ្នាអើយមកលេងម៉ែធរខ្ញុំខាងនេះដែលខ្ញុំនៅជិតគាត់អញ្ចឹងណាបើនិយាយពីតាមផ្លូវវិញទេសភាពគឺស្អាតខ្លាំងមែនតើសំបីតាម៉ែខ្ញុំក៏គាត់និយាយដែរអ្នកទាំងអស់គ្នាហើយបើខ្ញុំនេះវិញគឺអត់ភ្លេចទេអំបិលបុកអ្នកទាំងអស់គ្នាដោយសារតែនៅផ្ទះម៉ែធររបស់ខ្ញុំគឺសម្បូរអីញ៉ាំខ្លាំងមែនតើជាពិសេសតំណាំតំណោយរបស់ធម្មជាតិមានគ្រប់មុខទាំងអស់អ្នកទាំងអស់គ្នាអើយគ្រាន់តែមើលសកម្មភាពដែលម៉ែរបស់ខ្ញុំមកលេងក៏ឃើញថាម៉ែធររបស់ខ្ញុំគឺសប្បាយចិត្តខ្លាំងមែនតើនេះខ្ញុំមកថតតំណាំខ្លះៗដែលនៅជិតផ្ទះរបស់គាត់ឲ្យអ្នកទាំងអស់គ្នាមើលចឹងណាហើយបើនិយាយពីទេសភាពពីក្រៅផ្ទះវិញគឺស្អាតខ្លាំងមែនតើអ្នកទាំងអស់គ្នាដូច HD ហ្មងណាពីមើលយូរយូរទៅដូចនៅឋានអីមួយយ៉ាងចឹងអ្នកទាំងអស់គ្នាឃើញសកម្មភាពនេះហើយគឺអស់សំណាចហ្មងអ្នកទាំងអស់គ្នាដោយសារតែគាត់ឲ្យពណ៌គ្នាចឹងណាដោយសារម៉ែខ្ញុំគាត់យកអង្គមកឲ្យប៉ាធរម៉ែធរតែគឺជួយក្នុងការធ្វើម្ហូបខ្លាំងមែនតើដោយសារតែខ្ញុំថ្ងៃនេះគឺចុងភៅហ្មងអ្នកទាំងអស់គ្នាធ្វើ3មុខហ្មងណាបើនិយាយពីចៅនេះវិញគឺថាអត់តាមអ្នកណាទេតែមកដល់គឺតាមយាយឲ្យតាហ្មងអ្នកទាំងអស់គ្នាអើយគឺថាធ្វើ3មុខតែម្ដងអ្នកទាំងអស់គ្នាអើយតែបើថាបើនិយាយពីរសជាតិវិញគឺអាចទទួលយកបានអាចនិយាយថាអញ្ចឹងហ្មងណាខានបាយមួយឆ្នាំងហូបអត់គ្រប់គ្នាទេអ្នកទាំងអស់គ្នាឆ្ងាញ់ជាងគេគឺឆាក្តៅអង្កែបនេះហ្មងខ្ញុំនិយាយមែនណាមិនថាប៉ាមិនថាម៉ែគឺនាំគ្នាទៅសើហ្មងថាឆាក្តៅអង្កែបគឺឆ្ងាញ់ខ្លាំងក៏លេងតែមួយកណាត់ថ្ងៃមែនតើមានន័យណាស់អ្នកទាំងអស់គ្នាអើយនិយាយទៅនិយាយសើចរហូតបានមួយកណាត់ថ្ងៃហ្នឹងគឺក្តីសុខបំផុតហើយអ្នកទាំងអស់គ្នានិយាយពីប៉ាធေါ်ហើយម៉ែធေါ်របស់ខ្ញុំគឺគាត់ចិត្តបានណាស់អ្នកទាំងអស់គ្នាអើយខ្ញុំអត់ទៅសើអត់បានហ្មងមានអីគឺដាក់ឲ្យនឹងហ្មងឲ្យតែមាន